ខ្ញុំបាទភិនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី9ខែឧសភាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើងពីថ្ងៃចុបគ្នាដោយកើនឡើង 1.80 ពិន្ទុដល់ 413.74 ពិន្ទុប្រមាណជុញដូរនៅនេះកម្រិតមធ្យមគឺ 38,8187 ភាគហ៊ុនដែលមានតម្លៃប្រមាណ 541,000 ដុល្លារអាមេរិកធនាគារអេស៊ីលដាគឺជាភាគហ៊ុនដែលសកម្មបំផុតនៅថ្ងៃនេះដែលបានកើនឡើង 120 រៀលក្នុងមួយហ៊ុនឬ 1.6% 17,680រៀលក្នុងមួយហ៊ុនកំពុងផែស្វយ័តក្រុងប្រសេនុស្ថិតនៅក្នុងចំណោមអ្នកឈ្នះនៅថ្ងៃនេះដោយទទួលបានកំណើន 160 រៀលក្នុងមួយហ៊ុនឬ 1.3% ដល់ 12,450 រៀលក្នុងមួយហ៊ុនលើបរិមាណតិចតួចនៃភាគហ៊ុនចំនួន 129 ប៉ុណ្ណោះដែលបានជួញដូរនៅតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញបានធ្លាក់ចុះការខាតបង់20រៀលក្នុងមួយហ៊ុនមកនៅត្រឹម2020រៀលក្នុងមួយហ៊ុនសម្រាប់ព័ត៌មានសាជីវកម្មវិញក្រុមហ៊ុន Grand Twin International បានជួយដំណឹងដល់អ្នកវិនិយោគនិងសាធារណជនថានឹងមានការពន្យារពេលក្នុងការចេញផ្សាយរបាយការណ៍ត្រីមាសទី1របស់ខ្លួនទៅកាន់និយ័តករមូលបត្រកម្ពុជាដោយសារថ្ងៃជប់សម្រាប់សាធារណៈរបាយការណ៍ត្រូវបានកំណត់នៅថ្ងៃទី15ខែឧសភាហើយនឹងចេញផ្សាយនៅថ្ងៃទី27ខែឧសភាវិញពាក្យហ៊ុនបានធ្លាក់ចុះតិចតួច 0.43% ដោយសារតែព័ត៌មាននេះក្រុមហ៊ុនតែកតិចដែលជាអ្នកបោះផ្សាយមូលបត្របំណុលចំនួន2ដែលមានទំហំចេញ800,000ឯកតាជាមួយនឹងអត្រាកូពងប្រចាំឆ្នាំ 4.5% និងដល់អិនប្រតិទិននៅខែសីហាឆ្នាំ2026និងមូលបត្របំណុលទី2ដែលមានចំនួនចេញ8,280,000ឯកតាជាមួយនឹងអិនប្រតិទិននៅខែធ្នូឆ្នាំ2028បារីកាថាប្រាក់ចំណូលសរុបនៅឆ្នាំ2023មានចំនួន 22.1 លានដុល្លារអាមេរិកបាត់លាក់ចុះពី 21.9 លានដុល្លារកាលពីឆ្នាំមុនប្រាក់ចំណេញសុទ្ធសម្រាប់ឆ្នាំ2023គឺប្រហែល 49,100 ដុល្លារដែលបានលាក់ចុះយ៉ាងខ្លាំងពី 2 លានដុល្លារនៅក្នុងឆ្នាំ2022យើងនឹងលម្អិតលើរបាយការណ៍ហិរញ្ញវត្ថុរបស់តៃគូតិចនេះពេលខាងមុខអត្រាប្រាក់រៀលទៅដុល្លារអាមេរិកនៅតែទន់ខ្សោយនៅតម្លៃ 4,076 រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកខ្ពស់ជាងបន្តិចនៅ 105.70 ដោយសារធនាគារកណ្ដាលអាមេរិកបានរក្សាអត្រាការប្រាក់ធេរដោយគ្មានការផ្លាស់ប្ដូរប្រេងឆៅប្រិនបង្កើនឡើងនៅ 84.23 ដុល្លារក្នុង1បារ៉ែលដោយសារផ្សារហ៊ុនរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះមាសកំពុងជួញដូរនៅក្នុងតម្លៃ 2,119.60 ដុល្លារក្នុង1អោនដោយធ្លាក់ចុះ2.70 ដុល្លារដូវជីឈើបានធ្លាក់ចុះ73ពិន្ទុដោយរំពឹងថានឹងមានសន្ទុះខ្សោយនៅពេលដែលបើកផ្សារហ៊ុននៅទីក្រុងញូវយ៉កខណៈភាគលាភពីរដ្ឋាភិបាលសហរដ្ឋអាមេរិកមានការកើនឡើងខ្ពស់នេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia